សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនដឹងស្រាប់ហើយដល់ពេលយើងចូលផ្ទះគេអីហ្នឹងពេលយើងចូលផ្ទះគេយើងមិនត្រូវចុចកណ្ដឹងនៅប្រទេសគេបងប្អូនតែក្នុង Minecraft អត់មានទេណាបងប្អូនអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបធ្វើអាយ៉ាប់កណ្ដឹងណាតាយើងចូលទាំងអស់គ្នានេះគឺជាអញ្ចាំងផ្ទះរបស់យើងខ្ញុំធ្វើរួចជាស្រេចបងប្អូនធ្វើតាមខ្ញុំផងណាបងប្អូនហើយមិនផងយើងត្រូវនៅក្នុងផ្ទះណានៅក្នុងផ្ទះមិននៅក្រៅផ្ទះទេនៅក្នុងផ្ទះយើងចូលក្នុងផ្ទះហើយចេះដូចបងប្អូននេះបងប្អូននៅក្រៅផ្ទះចេះយើងត្រូវចូលផ្ទះចូលផ្ទះហើយមុនដំបូងយើងដាក់ឈើឈើដាក់មាសដាក់ឈើដាក់មាស OK ដាក់អញ្ចឹងហើយបន្ទាប់យើងដាក់អានេះមកហើយបន្ទាប់ទៀតយើងដាក់នេះដាក់អឺខ្សែភ្លើងដាក់ភ្លើងហើយដាក់ខ្សែភ្លើងហើយបន្ទាប់យើងដាក់ភ្លេងមកនេះគេលឺចឹងហើយបន្ទាប់យើងដាក់ភ្លេងទៀតមកហើយបន្ទាប់ទៀតយើងដាក់ពីហើយបន្ទាប់ទៀតយើងដាក់អានេះបែរមកខាងទីខាងនោះហើយយើងត្រឡប់វា1 2 3អស់មកនេះហើយបន្ទាប់មកយើងដាក់បតង់នៅលើនេះមកពេលយើងដាក់ហើយរួចណាបងប្អូនតែយើងចាប់ផ្ដើមចុចទាំងអស់គ្នាអូលឺដែរបងប្អូនលឺដូចខ្ញុំដែរលឺតឹងតឹងណាដូចនៅក្នុងប្រទេសគេដែរគេគេគេយ៉ាដូចគេមកលក់ភីហ្សាគេកំងភីហ្សានេះលក់ភីហ្សាមកដល់អីចឹងណាចុចកណ្ដឹងចឹងគេដូចមិត្តភក្តិយើងអីណាដូចមិត្តភក្តិយើងដាក់ទុកកណ្ដឹងណាដាក់ទុកកណ្ដឹងណាចុចគេអឺវីដេអូយើងធ្វើពីរបៀបប្រាប់ពីរបៀបធ្វើមានតែប៉ុណ្្នឹងទេកុំភ្លេចណាជួយចុច Subscribe ដាក់សញ្ញារូបកណ្ដឹងជួយចុចមេដៃឲ្យខ្ញុំអ្នកមួយណាបងប្អូនកុំភ្លេចចូលចូលសាក់លបងផងណាបងប្អូនបា